ញេះសាច់មកដឹងពីសមាជិកកីឡាករទាំង8ដួងត្រៀមអង្គរូនសងវិញ្ញាណគូជលដណ្ដើមជើងឯកខ្សែក្រវាត់រដូវកាលថ្មីប្រិយមិត្តជាទីរាប់អានមុននេះបន្តិចផេកផ្សើការរបស់ CNC Boxing បានបង្ហោះនៅប َيْ កភិបតារាគុណខ្មែរទាំង8ដួងត្រៀមអង្គរូនសងវិញ្ញាណគូជលដើម្បីជ្រើសរើសយកប َيْ កភិបម្នាក់ដណ្ដើមខ្សែក្រវាត់ ការប្រគួតនឹងចាប់ផ្ដើមនៅថ្ងៃទី3ខែមេសា2021នេះតទៅពូលគឺចាប់ពីសប្ដាហ៍ក្រោយបាទអញ្ចឹងប្រិញ្ញមិត្តនឹងបានឃើញសមាជិកក ලා ករដែលត្រៀមប្រកួតនៅសង្វៀន CFS ដោយឡែកសម្រាប់ប َيْ កភិបទាំង8រូបយើងមិនទាន់ដឹងថាអ្នកណានឹងប៉ះអ្នកណានោះទេប៉ុន្តែអ្វីដែល CFS បានបញ្ជាក់នោះគឺប َيْ កភិបទាំង8រូបបាទបើយើងនិយាយតាមពូលបាទពូលខាងឆ្វេងដៃមានមើលមេឃាឈុតសេរីវាន់ថងសោតវាសនានិងលងចិន បារីអែខាងស្ដាំដៃមានតញ្ញមក្រាវែងសុភ័ក្រច័ន្ទសម្អាតនិងអេលីតចម្រើនថ្មីៗនោះផងដែរបើតាមប្រភពក៏ដូចជាសម្ដីផ្ទាល់របស់គីមូរ៉ាក៏បានបង្ហើបប្រាប់ថាខ្លួនក៏មានឈ្មោះលេងក្នុងកម្មវិធីនេះដែរបាទអញ្ចឹងបើយើងសរុបមកវិញបាទប្រហែលជាកម្មវិធីនេះបាទប្រហែលហ្នឹងបងប្អូនណាបាទมันតวนច្បាស់ការទេយើងចាំមើលការសនសននិសិតកសែតទាំងអស់គ្នាថាតើគីមូរ៉ាយ៉ាងម៉េចបាទប្រហែលជាគីមូរ៉ាជាក ලා ករម្រุกដែលឈរចាំໄວបាទ អាចបាននឹកថាអាចក ලා ករទាំង8រូបបាទប្រគួតគ្នាទៅបាទអាចប្រគួតគ្នាទៅជ្រើសរើសយកម្នាក់បាទក្រងខ្សែក្រវាត់ហើយទៅជួបខឹមបូរ៉ានៅវគ្គណាទៀតក៏យើងមិនទាន់ដឹងទៀតទាំង8រូបដោយខ្ញុំបានជម្រាបខាងដើមអញ្ចឹងបាទមានសត្វសង្តែជាក ලා ករកំពូលកំពូលដែលយើងបានសម្រិតសំរាំងបាទក្នុងនោះបាទដូចប្រិយមិត្តបានដឹងហើយបৈកភិបបាទទាំង8រូបនេះគឺសត្វសង្តែជាក ලා ករលំដាប់នៅក្នុងប្រភេទគីឡូ60គីឡូក្រាមបាទបើយើងនិយាយអំពីបৈកភិបដែលធ្លាប់ បាទចូលលេងបាទនៅក្នុងការប្រកួតជូលបាទរដូវកាលមុនគឺមានមើលមីខាបាទមានសោតវាសនាមានឈុតសេរីវាន់ทองបាទលងចិនមានដែរតែលងចិនគាត់អខានដោយសារតែមានបញ្ហារបួសក្តៅច្រមុះបាទមានតាញ់មក្រា អឺមានអេលីតច្រើនបាទអញ្ចឹងអ្នកដែលថ្មីគឺចាន់សំអាតវិញសុភ័ក្រហើយនិងលងចិនបាទដែលជាបក្ខភាពថ្មីបាទត្រៀមអង្រួនសង្វិនគូជុលបាទយើងគិតថាញាក់សាច់តែម្ដងអឺសូមបច្ចៈសាជាថ្មីឡើងវិញប្រិយមិត្តបាទរੂលនៃការប្រកួតបាទបក្ខភាពទាំងប្របីនោះនេះបាទចាញ់ធ្លាក់ឬក៏វល់ជុំយ៉ាងណានោះខ្ញុំបាទអេដមីនមិនត້ອງច្បាស់ទេប៉ុន្តែយ៉ាងណាមិញបាទក្នុងវីដេអូនេះយើងគ្រាន់តែលំអិតពីបក្ខភាពដែលត្រូវអង្រួនបាទសង្វិនគូជុលមានប្របីនោះនេះឯងហើយនឹងចាប់ផ្ដើមនៅថ្ងៃទី បាទប្រិយមិត្តដែលជាអ្នកតាមដានប្រដាល់ទាញមើលបាទថាតើអ្នកណានឹងខ្ល ਾਇ ជាជើងឯកនៅក្នុងកម្មវិធីបាទអ្នកតស៊ូគុណខ្មែរកោជលកម្ពុជាជើងឯករដូវកាលថ្មីនេះបាទរដំងខ្សែក្រវ៉ាត់ផងដែរប្រិយមិត្តទឹកប្រាក់ប្រមាណរង្វាន់ប្រមាណយើងមិនតន់ដឹងទេបាទប៉ុន្តែអ្វីដែលយើងបានដឹងតាមរយៈផេកផ្លូវការរបស់ CNC Boxing គឺបាទប្របីអ្នកនេះបាទនឹងត្រៀមបង្រួមសង្វៀននៅថ្ងៃទី3មេសា តោះបងប្អូនសាក់ទីមើតើពូលបាទ A អ្នកណានឹងអាចឡើងបាទពូល A នឹងតំណាងឲ្យខុកក្រុមរបស់មើលមីខាឈុតសេរីវាន់ថងសូដមិស្រណានឹងលងចិនចោះហើយអើពូល B បាទយើងតំណាងឲ្យតាញ់មក្រាវិញសុភ័ក្រច័ន្ទសំអាតនិងអេលីតចំរើន បាទយើងនិយាយអំពីប្រវត្តិបាទសព្វសងតែធ្លាប់ប៉ះគ្នាម្ដងមួយកាលហើយបាទសម្រាប់ពូលនីមួយនីមួយបាទមានតិចតួចបំផុតដែលមិនតាន់ធ្លាប់ជួបគ្នាណាបាទយ៉ាងណាមិញខ្ញុំបាទនឹងស្រាយបច្ចៈបន្ថែមពីប َيْ កភិបដែលត្រៀមអង្គរនេះបាទថាតើមានប្រវត្តិធ្លាប់ជួបគ្នាយ៉ាងណានោះនៅវីដេអូក្រោយបាទយ៉ាងណាមិញនៅក្នុងវីដេអូនេះគ្រាន់តែចែករំលែកបាទជាព័ត៌មានទៅកាន់ប្រិយមិត្តថាបាទអ្នកទាំងប្របីនេះត្រៀមអង្គរសុងវៀនបាទគូជលរដូវកាថ្មីថាតើអ្នកណា អ្នកទាំង8រូបនេះបាទបើយើងនិយាយទៅឡុងចិន1បាទដែលមានខ្សែក្រវាត់2ខ្សែអឺមីខីមានមកខ្សែបានថងអត់តមានបាទមានទំពីន1សោតវាស្ណាអត់មានដែរតាញ់មករាមានពីន TV5 វិញសុភ័ក្រអត់មានបាទអេលីបចំរើនមាន3ខ្សែហើយខ្លាចាស់ច័ន្ទសម្អាតខ្ញុំដូចជាមិនច្បាស់ដែរប្រិយមិត្តប៉ុន្តែបើខ្សែក្រវាត់គុណខ្មែរដូចជាអត់មានទេបាទអាចមានខ្សែក្រវាត់ក្នុងទ្រុងបាទសម្រាប់ច័ន្ទសម្អាតនេះខ្ញុំអត់ច្បាស់ទេណាសម្រាប់ច័ន្ទសម្អាត តោះបងប្អូនសាក់ទាញមើលតើវគ្គណៃព្រាត់នារាអាចជួបនារាហើយបាទប្រកាសជាញាក់សាច់ហើយបន្ទាប់ពីឃើញសមាសភិបក ලා ករទាំង8ដួងនេះមួយវិញទៀតបាទតាមសបីគីមូរ៉ាគាត់បានប្រហើបលាងលាងណាគាត់អាចលេងដែរអញ្ចឹងប្រហែលជា8អ្នកនេះអាចវាយយកម្នាក់បានខ្សែក្រវាត់ហើយទៅជួបគីមូរ៉ាឬយ៉ាងម៉េចយើងចាំរងតាមដានទស្សនាភាពបន្តបាទខ្ញុំសូមបញ្ជាក់សារជាថ្មីម្ដងទៀតព័ត៌មានមួយនេះ ក្រនតែលំអិតពីប َيْ កភិបិត្រេមប្រកួតប្រណោះបាទខ្ញុំមិនតាន់ដឹងទេថាតើពិនរង្វាន់ប្រមាណបាទហើយពូល A អ្នកណាប៉ះអ្នកណារូលបាទໃນការវាយនឹងចាញ់ធ្លាក់យ៉ាងម៉េចយ៉ាងម៉ាយើងចាំអាប់ដេតបាទជាមួយនឹងការសន្និសិទកសែតរបស់ CBS ទាំងអស់គ្នាបាទយ៉ាងណាមិញ admin ពេញចិត្តពេញថ្លើមបាទបន្ទាប់ពីឃើញសមាជិកទាំង8រូបនេះគឺបាទញាក់សាច់ឲ្យប្រិមិត្តបាទចង់ក្រោយសូមអរគុណដល់ពុកម៉ែបងប្អូនអត់គ្នាដែលបានតាមដានវីដេអូនេះតាំងពីដើមរហូតដល់ចប់ជាចុងក្រោយខ្ញុំបាទសូមអរគុណសូមជម្រ